phải tại vì anh có phải bồn xe nước sớm á, cái này đang được. จุมพรกุยบ้าประเภทปูอาจึงจึงมิซิลเป็นปูอาจึงมิซิลมาจึงมาจึงมันฟันถบองวันนี้สะอาดอะบางคนដោយសារមេយកភ្លៀងធំស្ទុំយ៉ាងទៅការថតអត់ធ្វើបានច្បាស់បើកភ្លើងភ្លឺច្បាស់សាច់សាច់ដូចបាល់ទេបងប្អូនសាច់ល្អអាមួយក្រៅណាហ្នឹងមកចាំលួចចំណីស៊ីហ្នឹងនេះជម្រាបដល់បងប្អូននេះពូជាជុំផនគួយបាបងប្អូនពេលមកល្អបងប្អូនសូមអរគុណសម្រាប់ការទស្សនានេះគួយ Like និង Subscribe សូមអរគុណច្រើន